តារាសិល្បៈមួយគូទៀតហើយដែលធ្វើឲ្យแฟนៗផ្ទុះការសង្ស័យក្រោយឃើញរូបភាពស្និទ្ធស្នាលនឹងគ្នាបែបនេះ អរលោកអ្នកនាងនិងប្រិមិត្តដែលនិយមតាមដានព័ត៌មានសិល្បៈជាទីមេត្រីនៅពេលនេះសូមជូននូវព័ត៌មានថ្មីមួយដែលទាក់ទងទៅនឹងចាប្រិមិត្តដាក់ការសង្ស័យទៅលើកញ្ញាហេនរីរ៉តនិងលោកចេនក្រោយឃើញអ្នកទាំងពីរចាស្និទ្ធស្នាលនឹងគ្នា កាលពីពេលថ្មីៗនេះផងដែរតារាពីរដួងគឺលោកចេននិងករណីដល់ល្បីហិនចានីរ័ត្នហាក់បីដូចជាបង្ហាញពីតម្រុយទំនាក់ទំនងរវាងពួកគេទាំងពីរដែលធ្វើឲ្យแฟนៗជាច្រើនបានទុកការសង្ស័យទៅដល់អ្នកទាំងពីរថាកំពុងស្រឡាញ់គ្នាមែនទែន ដោយយើងក្រឡេកទៅមើលករណី Facebook របស់តារាទាំងពីរដួងបង្ហាញពីភាពមិនប្រក្រតីដែលម្ខាងៗសុទ្ធតែមើលទៅគឺបង្ហាញពីភាពស្និទ្ធស្នាលប្លែកខុសពីធម្មតា ដោយសុទ្ធតែបង្ហោះរូបភាពជាមួយគ្នាអមជាមួយនឹងពាក្យពេចន៍ caption ខ្លែមដោយពាក្យសម្ដីទៀតដែលនេះគឺចាំមិនដឹងច្បាស់លាស់ថាជាការពិតឬក៏យ៉ាងម៉េចនោះឡើយដោយតារាទាំងពីរមិនទាន់បង្ហើបបកស្រាយពីទំនាក់ទំនងក្នុងពេលបច្ចុប្បន្នរវាងពួកគេទាំងពីរនាក់នោះដែរទោះបីជាយ៉ាងណាក៏ដោយក៏រឿងនេះមិនដឹងថាទៅជាយ៉ាងណានោះឡើយដោយសារលោកចេននិងកញ្ញាហិនចានីរ័ត្នមិនទាន់ចេញមុខបកស្រាយពីការពិតដោយយើងម្នាក់ៗគឺមានត
មានទាំងរូបសម្រស់ស្រស់ស្អាតនិងទេពកោសលក្នុងការសម្ដែងក៏ដូចជាពិធីការនីដ៏ឆ្នើមកន្លងមកយើងមិនធ្លាប់លេចឮទំនាក់ទំនងស្នេហារបស់នាងជាមួយនឹងបរិញ្ញាម្នាក់នៅឡើយនោះទេចាទើបតែពេលនេះចា បានបង្ហាញជាមួយនឹងរូបភាពស្និទ្ធស្នាលជាមួយនឹងលោកចេនដែលធ្វើឲ្យគ្រប់គ្នាគឺផ្ទុះការសង្ស័យតែម្ដងខេបសិនខ្លីៗដែលចេនបានបង្ហោះដាក់ថាសំទោសដែលធ្វើឲ្យឈឺចាហើយហិនចានីរតក៏បង្ហោះថាខ្សឹបៗក៏ឈឺនឹងរូបភាពមួយទៀតដែលបានបង្ហាញថានៅក្បែរឆ្នេរមានដើមដូងតែនៅក្បែរបេះដូងគឺមានចាចចុចដល់រូបភាពនេះគឺអង្គុយចានៅលើអូបចាពីរនាក់លោកចេននិងកញ្ញាហិនចានីរត ចាចឹងទាំងអស់នេះហើយដែលធ្វើឲ្យគ្រប់គ្នាមិនដាក់ការសង្ស័យមិនបានតែម្ដងដូច្នេះមានតែទន្ទឹងតាមដានទាំងអស់គ្នាជាមួយនឹងរឿងរ៉ាវរបស់តារាសិល្បៈទាំងពីរនោះថានឹងទៅជាយ៉ាងណាចាចឹងឥឡូវនេះយើងបន្តជាមួយព័ត៌មានយើងមួយទៀតដែលដាក់ចំណងជើងថា ចេញបទចម្រៀងមួយបទដែលមានចំណងជើងថាគ្រប់ចាំងក៏ព្រោះតែមេចាស់គឺធ្វើឲ្យគ្រប់គ្នាអាណិតខ្លោចចិត្តតែម្ដងថ្មីនឹងផ្លាយទៀតហើយជាមួយនឹង MV បទគ្រប់ចាំងក៏ព្រោះតែមេដែលច្រៀងដោយកម្ពុជាតារាចម្រៀងល្បីឈ្មោះលោកព្រាបសុវត្ថិនិងកញ្ញាតនច័ន្ទសីមាដែលទើបនឹងចេញនៅក្នុងថ្ងៃនេះតែម្ដងរបស់ផលិតកម្ម Galaxy Navatra បានធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់អ្នកគាំទ្រយ៉ាងខ្លាំងព្រោះតែចង្វាក់ភ្លេងនៃបទចម្រៀងនេះស្ដាប់ទៅពីរោះប្លែកនិងស្រួលរាំទៀតផងហើយក៏ស៊ីគ្នាជាមួយនឹងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនាពេលខាងមុខនេះ នៅក្នុងអំពីបទចម្រៀងថ្មីនេះដែរក្រោយស្ដាប់ជាប់គឺអត្ថន័យបានបង្ហាញពីការអាណិតលោកព្រាបសុវត្ថិព្រោះនេះជាការលះបង់របស់កូនចៅចំពោះមេរបស់ខ្លួនពិតជាធំធេងណាស់ហើយជាមួយនឹងការសម្ដែងកាយវិការបែបក្រមិកក្រមាមរបស់តារាប្រុសស្រីល្បីឈ្មោះទាំងពីរឌួងនេះគ្រប់ចាំងក៏ព្រោះតែមេចាស់ពិតជាមើលទៅមានភាពរស់រវើកហើយមើលហើយចង់មើលទៀតនឹងអត់ថែមទាំងគួរឲ្យចង់រំទៀតផង ពិតជាមិនធម្មតាទេបទចម្រៀងរបស់លោកព្រាបសុវត្ថិនិងកញ្ញាតនច័ន្ទសីមាចេញមកមួយបទណាក៏ផ្ទុះការចាប់អារម្មណ៍ដែរហើយក្រៅពីបទគ្រប់យ៉ាងព្រោះតែមេក៏ត្រៀមសម្រាប់រីករាយក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខនេះហើយគេបានសង្កេតឃើញថាផលិតកម្ម Galaxy Navatra បានសម្រុកចេញនៅបទចម្រៀងយ៉ាងច្រើនដើម្បីអបអរក្នុងពិធីបុណ្យចូលឆ្នាំខ្មែរនាពេលខាងមុខនេះផងដែរ ការចេញបទចម្រៀងថ្មីស្ទើរតែរាល់ថ្ងៃបែបនេះអាចចាត់ទុកថាផលិតកម្មកាឡាក់ស៊ីណាវត្រាគឺជាផលិតកម្មតែមួយគត់ដែលបានចេញបទចម្រៀងថ្មីច្រើនជាងគេនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នដូច្នេះចង់ដឹងថាអត្ថន័យនៃបទចម្រៀងចង់គ្រប់ចាងចាព្រោះតែមេតើចាអត្ថន័យយ៉ាងណាដែរបានជាគ្រប់គ្នាអាណិតទៅដល់លោកព្រាបសុវត្ថិនោះចាក្នុងអ្នកសូមកុំភ្លេចតាមដាននៅក្នុងចា YouTube ផ្លូវការឬក៏ Page ផ្លូវការរបស់ផលិតកម្មកាឡាក់ស៊ីណាវត្រាដើម្បីចូលរួមសប្បាយរំលេងទាំងអស់គ្នានៅបទចម្រៀង
ៀងមួយបទនេះចាអញ្ចឹងខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈរបស់យើងត្រឹមតែប៉ុណ្ណេះចាសូមបងប្អូនកុំភ្លេចចុច Subscribe និងរង្គន់ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងសិល្បៈក៏ដូចជាកំសាន្តជាច្រើនទៀតពី Channel នាងខ្ញុំនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា